Oni. Ya. Mẹ lên. Mọt ấy bro. Ê, có một kia. លោកសុស្ដីព្រមម្ដងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយនៅក្នុង Channel Like Cage ហ្នឹងហើយអូខេឥឡូវយើងនឹងលេងដែល game PUBG Mobile Live ទៀតហើយហ្នឹងហើយព្រោះអីឥឡូវនេះគឺថាមានអ្នក add មកមួយហើយនៅឈ្មោះខ្ញុំគឺ Like Cage 25ទៅហ្នឹងហើយយើងនិយាយទៅជាប់មកឥឡូវយើងចូលលេង solo ហ្មងព្រោះអីខ្ញុំគិតថាបើសិនខ្ញុំលេង team ឬក៏លេង duo គឺខាងគាត់ស្ដាប់ខ្ញុំរយៈកាលទៅអញ្ចឹងអត់ហ៊ានលេងគេលោកគាត់ថាពួកកថាខ្ញុំរឹកអញ្ចឹងយើងលេងតែឯងតែឯងទៅស្រួលលេងជាងអមវ៉ាវយន្តហោះខប់តែម្ដងបាទចុះមកចុះដល់ក្រោមអូកន្លែងដូច school មែនទេមើលដូច school មែនទេមិនតែដូចឈ្មោះអីណានោះតាអូខេតំបន់នេះប្រហែលជាអាចមានកភ្លើងល្អល្អតាមើលសលេងនេះប្រូអឺបាយមកអើយទៅក្រោមរ៉ាអោក្រោមសុំមកសលេងខ្លាំងទីបាទដោយសារតែការពៀសំលេងសដឹកជើងសេះសេះណារោបរោគាត់មកអញ្ចឹងអត់បានលឺអញ្ចឹងដល់ពេលយើងបើកអីផេយោមកអើយដល់កមកហើយអ្នកទាំងអស់គ្នាបើសិនជាចូលចិត្តកុំភ្លេចចុច like ដាក់មួយផងហ្នឹងហើយហើយ subscribe ដាក់កណ្ដឹងឲ្យខ្ញុំបាទម្នាក់មួយផងអូខេហ្នឹងដោសំដោរបស់ដោសគ្រប់អូខេកូន2បាទកូន2ក៏អែមដែរមិនលុំប្រហែលណាកូន2ក៏ទៅហៅដែរកូនអានេះមានកូនអានេះមានកូនផងអូ sorry bro ចាំទីសិនបាទចាំទីសិនអើបាទនេះចង់ទៅក្តៅក្តៅបាទចាំមកទៅអ្នកអត់មានមួយហ៎អូខេពីឃៀអើโอเคโอ้ช่างบ้านเด้อ bro อ๋อกับเพลิงก่อนมั้ยออนเรียงออนติอ๋อยังบังจอยท่าบังมั้ยนังบังใบหมูติดบ่าต่อไปอยู่เปะเด้อสะอาดบ่ได้นี่ถ้ายังมือทําที่ซั่นเอ้ยลานจีนน่ะลานนี่ยังจ้องบ้านลานมาเครื่องดำใบจีตะอยู่ตรอบเด้បានវាយបានអូខេបានមុខលវេ21បាទអូត្រប់តោះចុះតោះអូខេចោមខប់សេរីបាទនឹងមកអែម100គ្រាប់បាទអ្នកទាំងអស់គ្នាមិនលុំបាទអូរួយប្រូអាបាញ់អូខេ
ងាប់បាត់បាទគាត់ណងាប់នោះចង់អស់មកបងពីបងបាទវ៉ាវមកដាក់ក្របមកស្តែដាក់ក្របគេមកអែមកលេងទៅយកក្របកភ្លើងគាត់សិនទៅចង់មកទៀតអូចូលមកនេះលយមែនទេអ្នកនេះចូលមកឆ្ងាយទេណាត្រប់ធ្លាក់ណាធ្លាក់ហើយខ្ញុំនឹងរួចជីបានឡើយនេះរលានមកគ្រឿងបើក៏បានផងធ្លាក់ឆ្ងាយពេកបាទធ្លាក់ឯណាណៃឯណាណោះអត់យល់ហ្មងដល់ពេលចឹងចិត្តចិត្តខ្ញុំទៅអត់គាត់នៅចិត្តនេះគ្នាអេរត់លឿនទៅចូលមកអានេះដើមត្រប់នេះទេទៅមើលសិនមកអូតែមានគុណទេណាគុណវាអន់ចរិតច្រើនពេកលឿនតិចចាំមកមានឡានតនេសិនមែនអូឡាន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 ឥឡូវយើងមានឡានមួយគ្រឿងហើយតែឡានហ្នឹងដូចជាដូចអ្វីដែលសំខាន់គឺវាអត់មាននេះទេវាមានសាំងសម្រាប់សង្គូអញ្ចឹងអញ្ចឹងពីយ៉ាងចុះចុះអេអាមកអីប្រូអី6គីលអឺអើយស្ដាយស្ដាយញ៉ាំបាទខប់7គីលណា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 ឈប់អូខេយើងទៅមើលស្ថានភាពសិនបាទនេះណាយកនៅត្រង់នេះណាហ៊ានចូលទៅត្រង់នេះខ្លាចខ្ញុំបើចំញ៉ាំផ្លែយូលីរូគេតាមមើលសង្កេតមួយសិនមកលឺលេងកន្លែងណាទៅកន្លែងហ្នឹងតើកំចាត់ទីចោលហ្មងមិនលំលំតែនេះអឺគេថានៅម្ដងហ្នឹងហ្នឹងយកធ្លាក់ទឹកណាស់វិញអូនោះអាចចូលស្រួលណាស់អូខេហើយទឹកអីប្រូតតតមកកន្លែងណាទេបាទអូនគឺណាស់ទេឡានបើសិនជាអត់បុកហ្គាសទេយឺតមែនទេបុកមួយប្រូនៅស្ងៀមអូខេ9ខៀលទៅជីឡានជីឡានជីតាប់បាញ់
ចំនោះណាស្មានណានេះអូនេះអូឬខ្លួននេះអូខេអូវែកនេះគេថាបាញ់ឆៅឆៅមិនបាញ់លាក់ត្រូវឆៅឆៅណាបាញ់ឆៅឆៅបាទតែអត់តាមវិញនិយាយទៅថាបើកឡាប់ដូចបាញ់គេហ្មងមកមកមកប្រទេសមេយើងមកប្រទេសអូខេយើងដូរទៅមកយើងយើងប្រើដែលម៉ូតូជិះវិញខ្ញុំគិតថាវាអាចនឹងអស់សាំងឡានមិញចុះជិះយឺតជិះឡានខ្ញុំគិតថាតនេខប់ច្រើនណាស់នេះមិនទៅលាក់ខប់នឹងចោលវិញជាស្វាយប្រូខ្ញុំពងថាវឹកវាក់ជាមួយនឹងផាប់ជីដល់កូនវាបាញ់គ្នាអត់ដាច់ទៅនោះអត់សោះយកតែដ្រប់បាទវាក់នេះយកតែដ្រប់ឯងបាទអូអត់យកឯងប្រូលើនឹងបាញ់បាស៊ូមប៊ីអូខេណាទេនេះជីកូវ៉ៃហ្មងបើកូវ៉ៃហ្មងស៊ូនទូចនិយាយទៅសេរីរ៉ូតែមនុស្សហ្មងផ្កល់ហ្មងសំខាន់មកចាំទូនទូចហ្នឹងសំខាន់ឃើញបាញ់មកសំខាន់វាឃើញហួររូនចូលមកបាញ់បាញ់អស់អស់មនុស្សបាញ់របស់យោអានេះវិញលេងចឹងហ្មងខ្ញុំចង់អានគេច្រើនតែគាត់ថាពិបាករត់យឺរៀងបាក់រោខៀងតិចណាបុនបុនដាក់ការនេះអត់សូវមានប្រយោជន៍មកណាណាໄຫនទេវ៉ៃអឺរោសួតបួបាទបើកឡានថាអឺអត់សាំងទេកុំណាកុំអត់សាំងណាហេទៅចិត្តឲ្យត្រជាក់បាទមករោមនុស្សបាទរត់ចង់ឃើញមនុស្សបាញ់សោះអូចាប់អត់វាក់នេះ
អូនេះចាម៉ាក់ឡែនមិនមែនបតទេបាទអើឈប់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 នៅមានអារម្មណ៍យកអីទៀតដំណាក់កាលមួយដែលយើងត្រូវតែសួននៅធំទៅរមនោះទៀតបាទអានោះណាអានេះគឺស្ទីលរបស់យើងស្ទីលរបស់យើងចឹងហ្មងបានបានប៉ុនដប់គេទេវគ្គនេះរួចនិយាយមុនទៀតប៉ុនដប់គេបានចេះខិនហ្នឹងហើយទៅសួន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  Let's goពេកបាទកុំពេកខ្ញុំខំណាស់បាទរូបមនុស្សបាញ់អត់បានបងប្អូនតិចឈៀលតិចមែនទែនវគ្គនេះអឺអូនោះឃើញអូមករឹកខ្លួនខ្ញុំដាក់ស្គប់គុណនេះតែម្ដងបាទអូប្រូឯងមិនរឹកខ្លួនទេប្រូឯងព្រោះអាយរមដែលបត់នេះម្ដងបាទណាអើកុំរត់អូខេ7 10ខៀវបាទហ្នឹងហើយហ្នឹងហើយវីដេអូមួយហ្នឹងខ្លីទេមានតែប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានការគ្រប់គ្រងកន្លងមកហ្នឹងហើយហើយជួបខ្ញុំបាទនៅវីដេអូក្រោយទៀតហើយសង្ឃឹមថាអ្នកទាំងអស់នឹងចូលចិត្តជាមួយនឹងវីដេអូហ្នឹងអរគុណសូមគោរពនិងជម្រាបលាបាទ